សូមជម្រាបសួរប្រិមិត្តអ្នកគ្នាកាលពីរាត្រីថ្ងៃទី14ខែមករាឆ្នាំ2021កន្លងទៅសាមសុងបានបើកនៅព្រឹត្តិការណ៍ដើមឆ្នាំ2021ដើម្បីបើកប្រអប់សម្ពោធចេញជាផ្លូវការនៅកំពូលស្មាតហ្វូនចំនួនថ្មីរបស់ខ្លួនដែលមានដូចជា Galaxy S21, S21 Plus និង S21 Ultra ហើយពេលនេះក្រុមការងារគេហទំព័រពិភពអេឡិចត្រូនិកយើងខ្ញុំក៏ទទួលបាននៅស្មាតហ្វូនចំនួនថ្មីនេះចំនួនពីរម៉ូដែលផងដែរពី Samsung គឺ Galaxy S21 Plus និង S21 Ultra ក្រោយពីពួកវាបាននៅជាមួយក្រុមការងាររបស់យើងខ្ញុំមួយរយៈជាមួយនឹងការកានប្រើប្រាស់ផ្ទាល់នាពេលកន្លងមកឃើញថាសមល្មមដល់ពេលដែលក្រុមការងារយើងខ្ញុំធ្វើវីដេអូនិយាយពីកំពូលស្មាតហ្វូនចំនួនថ្មីទាំងពីរម៉ូដែលនេះទៅកាន់ប្រិយមិត្តបានហើយដូច្នេះចង់ដឹងថា Galaxy S21 និង S21 Ultra មានចំណុចអាប់ក្រេតផ្នែកណាខ្លះដែលខុសពីចំនួនមុនរបស់ពួកវាតោះតាមដានទស្សនាវីដេអូទូទាត់បង្ហាញចេញពីកំពូលស្មាតហ្វូនចំនួនថ្មីទាំងពីរនេះជាមួយយើងខ្ញុំទាំងអស់គ្នា បើយើងពិនិត្យទៅលើការឌីហ្សាញរូបរាងខាងក្រៅរបស់ Galaxy S21 Plus និង S21 Ultra ហាក់មិនមានអ្វីកែប្រែច្រើនខុសពីចំនួន S23 ដែលចេញឆ្នាំមុននោះទេប៉ុន្តែចំណុចដែលខុសពីចំនួនមុនសម្រាប់ចំនួនថ្មីនេះគឺនៅត្រង់ផ្នែកទម្រង់នៃការរចនាបតកញ្ចប់លែនកាមេរ៉ាក្រោយតែម្ដងដោយកញ្ចប់លែនកាមេរ៉ារបស់ Galaxy S21 Plus និង S21 Ultra ទទួលបាននៅការរចនាបតថ្មីចេញជារាងស្លឹកឈើនិងហៀរធ្លាក់ដល់ហ្គេមនៃស៊ុមផ្នែកខាងឆ្វេងបិទជាប់ហ្គេមផ្នែកខាងលើរបស់ទូរស័ព្ទហើយសម្រាប់រុនដោតដាក់ស៊ីម ដែលមានទម្ងន់មួយរយប៉ាសិបប្រាំបីក្រាមចំណែកឯ Galaxy S21 Plus នៅរក្សាបានកម្រាស់7.8មីលីម៉ែត្រដោយចំនួន S20 Plus ដដែលប៉ុន្តែទម្ងន់របស់S21 Plus ដែលមានទម្ងន់មួយរយប៉ាសិបប្រាំបីក្រាមចំណែកឯ Galaxy S21 Ultra វិញគឺមានកម្រាស់8.9មីលីម៉ែត្រការជាង S20 Ultra សូន្យចុចមួយមីលីម៉ែត្រជាមួយនឹងទម្ងន់ 225g/2ដែលមានសមត្ថភាពស្កេនដល់សោទូរស័ព្ទបានលឿនរហ័សមែនទែនដាក់ភ្លាមដោះបានផ្លែចូលដល់អេក្រង់តែម្ដងនិងមានផ្ទៃស្កេនទំហំធំជាងចំនួនមុនដែលផ្ដល់នូវភាពងាយស្រួលនៅក្នុងការស្កេនហើយកាន់តែស្កេនគឺល្បឿនកាន់តែលឿនហើយអ្វីដែលលឿនគឺអេក្រង់កម្រិត 120Hzរបស់ពួកវាតែម្ដងបងធំនៅក្នុងគ្រួសារ មានខ្នាត Aspect Ratio 20:9 និងរំលេចដោយប្រជ័យនៅត្រង់ថ្ងាសមួយក្រុម អេក្រង់របស់កំពូល Smartphone ទាំងពីរនេះប្រើប្រាស់នៅមុខងារ Adaptive Refresh កម្រិត 120Hz ដែលធ្វើឲ្យរាល់ការចុចបញ្ជាកម្មវិធីទូទៅនៅលើអេក្រង់នៃកំពូល Smartphone ចំនួនថ្មីទាំងពីរនេះមានភាពរលូននិងរអិលដូចបើអញ្ចឹង សម្រាប់ទំហំអេក្រង់វិញ Galaxy S21 Plus បំពាក់នៅបន្ទះអេក្រង់រាបស្មើទំហំ 6.7 អ៊ីង ចំណែកឯ Galaxy S21 Ultra បំពាក់នៅអេក្រង់ដែលមានសន្ធានរាងកោងគែមបន្តិចជាមួយនឹងទំហំ 6.8 អ៊ីង ដែលមើលទៅគឺមានសភាពផុសអណ្ដែតជាងអេក្រង់ S21 Plus បន្ទះអេក្រង់ Galaxy S21 Plus ត្រូវត្រង់នៅកម្រិតបង្ហាញត្រឹម Full HD Plus ទំហំ 2190x1080px និងជាប់នៅកម្រិតនៃភាពច្បាស់ 393ppi ជាមួយនឹងកម្រិតពន្លឺ 1300 nits រីឯបន្ទះអេក្រង់ Galaxy S21 Ultra វិញត្រូវត្រង់នឹងការបង្ហាញដល់កម្រិត Full HD Plus ដែលមានទំហំ 1440x2960px មានកម្រាស់នៃភាពច្បាស់ 515ppi និងមានកម្រិតពន្លឺខ្ពស់ឡើងដល់ 1500 nits ដូច្នេះរាល់ការប្រើប្រាស់នៅក្រោមពន្លឺថ្ងៃខ្លាំងគឺគ្មានអ្វីចោទជាបញ្ហានោះទេសម្រាប់អេក្រង់របស់បងធំ S21 Ultra ទៅលើគុណភាពនៃការបង្ហាញចេញនៅលើអេក្រង់របស់បងធំ Galaxy S21 ទាំងពីរនេះគឺមិនចាំបាច់និយាយហ្មងគឺថាវាមានភាពច្បាស់ដិតកប់សេរីតែម្ដងជាពិសេសនៅលើអេក្រង់របស់បងធំ S21 Ultra តែម្ដងពេលបានទស្សនាហើយច្បាស់ណាស់គឺពិតជាមិនចង់ដកភ្នែកចេញពីអេក្រង់នោះឡើយបន្ថែមពីនេះអេក្រង់របស់ Galaxy S21 និង S21 Ultra ក៏ត្រូវត្រងដោយបច្ចេកវិទ្យាចាក់ពណ៌ទឹក Vivid មុខងារ HDR 10 Plus និងមុខងារការពារផ្នែកហៅថា Ice Comfort Shield ថែមទៀតផងនៅលើ Galaxy S21 Plus ត្រូវបាន Samsung ដំឡើងមកនៅកញ្ចប់លែនកាមេរ៉ាក្រោយចំនួន 3 គ្រាប់ដែលប្រើនៅ Sensor Cool ទំហំ 12 Megapixel នៅកណ្ដាលមាន Feature 1.8 ប្រើប្រាស់នៅមុខងារ Dual Pixel PDAF និង OIS រីឯលែនខាងលើគឺជា Sensor Ultra Wide ទំហំ 12 Megapixel មាន Feature 2.2 អាចផ្ដិតយករូបភាពប្លង់ទូលាយបានដល់កម្រិត 120 degree ត្រង់នៅមុខងារ Super Steady Video និងលែន
ប៉ុន្តែក្រាន់តែ Galaxy S21 Plus និង S21 Ultra មានចំនួន 4 គ្រាប់ដោយក្នុងនោះយើងទទួលបាននៅ LAN Core នៅចំកណ្ដាលទំហំធំដល់ទៅ 128 MB/s ដែលមាន Wi-Fi 6E កម្រិត 5G Dual Band Bluetooth
Bluetooth V5.2 ប្រព័ន្ធ speaker បំពង សំឡេង stereo របស់ AKG គឺលឺខ្លាំង បកណែន ពីរោះ ជាងមុន ពិសេសនៅលើ speaker របស់បងធំ S21 Ultra តែម្ដង គឺលឺខ្លាំង មែនទែន អញ្ចឹង សម្រាប់ប្រិមត្ត វិញ មាន ចំណាប់ អារម្មណ៍ យ៉ាង ណា ដែរ ទៅលើ កំពូល smartphone ចំនួន ថ្មី Samsung Galaxy S21 Plus និង S21 Ultra នេះ បច្ចុប្បន្ន Samsung Galaxy S21 Plus និង S21 Ultra បានប្រកាសចេញលក់ ជាផ្លូវការ នៅក្នុង ទីផ្សារ ប្រទេស កម្ពុជា យើង ហើយ ជាមួយនឹង តម្លៃ $1099 សម្រាប់ model Galaxy S21 Plus ដែលមាន RAM 8GB និងមាន memory 256GB និង $1299 សម្រាប់ model Galaxy S21 Ultra ដែលមាន RAM 12GB និងមាន memory 256GB អូខេ សម្រាប់ video នៃការធ្វើបទបង្ហាញ ពីកំពូល smartphone Samsung Galaxy S21 Plus និង S21 Ultra ពីក្រុមការងារគេហទំព័រ ពិភព អេឡិចត្រូនិក យើងខ្ញុំ គឺមានតែ ប៉ុណ្ណេះ ទេ ហើយ ក្រុមការងារ យើងខ្ញុំ នឹងត្រឡប់មកជួបប្រិមិត្តជាថ្មីម្ដងទៀត នៅ video ថ្មីៗ ជាបន្តបន្ទាប់ សូមអរគុណ សូមជម្រាបលា